តោះឥឡូវយើងមើលព្រំដែនតិចប្រិមិត្តចេះតែសួរមកថាធីរំលឹកព្រំដែនតិចផងណាយ៉ាងម៉េចហើយចាបាទអត់អីទេឥឡូវនេះស្ថានភាពនៅតែដដែលទេបងប្អូនណាបាទនេះនៅដដែលបាទនេះថាគេរំខានដដែលបាទចាណែគេនៅតែរំខានដដែលបាទប៉ុន្តែគាត់ថាយើងនៅតែបន្តអត់ធ្មត់បាទដោយសារយើងណែប្រកាន់នៅជំហរថាណែដោះស្រាយបញ្ហាព្រំដែននេះគឺយកបញ្ហាច្បាប់បញ្ហាណែសន្តានាជាគោលចឹងហើយបានជាទោះបីពេលខ្លះគេជន់ឈ្លីគេរុកគួនគឺរំខានប៉ុណ្ណាខំប្រឹងអត់ធ្មត់ទោះបីគេថាយើងនេះដូចជាស្លូតហួសដូចជាធ្វើឲ្យគេជន់ជ្រុលពេកហើយបាទមែនទទួលស្គាល់មានប្រជាពលរដ្ឋរបស់យើងខ្លះក៏លើកឡើងចឹងដែរគាត់ថារាជរដ្ឋាភិបាលមិនគួរឲ្យគេជន់ដល់ថ្នាក់នឹងពេកទេចា៎ប៉ុន្តែការគិតវែងឆ្ងាយអ្វីដែលកើតឡើងនៅព្រំដែនកាលណាបើឈ្មោះថាសង្គ្រាមវាមិនមែនមួយថ្ងៃពីរថ្ងៃចប់ទេវាត្រូវអូសបន្លាយវាត្រូវពេលវេលាវែងឆ្ងាយហើយវាត្រូវគ្រោះថ្នាក់គ្រប់ទម្រង់បាទនឹងហើយបានជាថ្នាក់ដឹកនាំលោកជំរើសយកផ្លូវច្បាប់បាទអញ្ចឹងជារួមស្ថានភាពស្ថានភាពព្រំដែនគឺនៅរក្សាដដែលប៉ុណ្ណឹងគ្រាន់តែថាសប្តាហ៍ថ្ងៃនេះបើយើងមើលអំពីអ្វីដែលភាគីថៃមិននៅស្ងៀមនោះគឺមានដ្រូនមានសកម្មភាពចល័តចាក់បេតុងរថពាសដែករថក្រោះអីចឹងទៅប៉ុន្តែខាងកម្ពុជាចល័តដែរចល័តនៅក្រុម AOT ចាបាទចល័តតិចទៅមើលខាងនេះតិចទៅមើលខាងនោះបាទដើម្បីឲ្យភ្នែកជាភ្នែកជាច្រមុះរបស់អាស៊ានហ្នឹងត្រូវដឹងថាភាគីទាំងពីរអ្នកណាកំពុងធ្វើអីចាបាទហើយអ្នកណាជាអ្នកបំពេញលើអ្នកណាបាទនៅក្នុងអំឡុងពេលវេលាដែលបទជប់បាញ់នេះកំពុងតែជាធរមានហ្នឹងចាបាទអញ្ចឹងកម្ពុជាមានតែចល័តក្រុម AOT ហ្នឹងឯងចាតិចនេះតិចនោះតិចនេះតិចនោះចឹងយើងចល័តយើងមិនមានការធ្វើអ្វីដែលផ្ទុយទៅនឹងបទឈប់បាញ់ទេប៉ុន្តែភាគីថៃទន្ទឹមនឹងមិនគោរពចេះតែមានការក្រៅពីការរកគួនដោយកងទ័ពនៅតាមតំបន់នីមួយៗរាយបលាលួហើយនោះក៏មានការចូលទៅកាន់ទីតាំងដែលហាមឃាត់ដែលស្ថិតនៅក្នុងតំបន់ដែលមិនទាន់ដាច់ស្រេចទូយ៉ាងដូចជាមានការធ្វើផ្លូវតភ្ជាប់ពីភ្នំ350ទៅប្រាសាទតាក្របីហើយនៅក្នុងថ្ងៃទី13 14មិថុនានេះគឺភាគីថៃគ្រោងនឹងដាក់ប្រជាពលរដ្ឋខ្លួនឲ្យចូលទៅទស្សនាម្ដងទៀតម្តងទៀតដែលនេះជាទង្វើមួយដែលរំលោភបំពានទៅនឹងបទឈប់បាញ់ហើយធ្វើការឈ្លានពានចូលទៅក្នុងតំបន់ដែនអធិបតេយ្យរបស់កម្ពុជាហើយនេះខ្ញុំក៏ឃើញការលើកឡើងរបស់ឯកឧត្តមទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិដែលលោកក៏បានលើកឡើងនៅមុននេះបន្តិចតាក់ទងទៅនឹងការចោទប្រកាន់របស់ភាគីថៃដោយហេតុថានៅក្នុងនោះទន្ទឹមនឹងយើងកំពុងតែចាប់ផ្ដើមអនុវត្តយន្តការច្បាប់អន្តរជាតិហើយប៉ុន្តែភាគីថៃបានចោទប្រកាន់មកលើក្រសួងការពារជាតិរបស់កម្ពុជាថាខាងការពារជាតិរបស់កម្ពុជាមិនអនុវត្តនៅក្នុងយន្តការទ្វេភាគីទេប៉ុន្តែបែរជាបញ្ជូនកម្លាំងរថក្រោះរថពាដែកសភាវុធទៅកាន់តំបន់ព្រំដែនបន្ថែមទៀតអានេះភាគីថៃបានសង្កត់ធ្ងន់មកលើកម្ពុជាថាកម្ពុជាបញ្ជូនគ្រឿងសភាវុធបន្ថែមទៅលើតំបន់ព្រំដែនហើយក្នុងនោះថៃបានចោទប្រកាន់ថាកម្ពុជាគឺបង្កើនកំពុងតែបង្កើនទ័ពនិងសភាវុធដើម្បីបង្កសង្គ្រាមនៅក្នុងពេលឆាប់ៗនេះអញ្ចឹងឯកឧត្តមទាសីហាលោកក៏បានបញ្ជាក់ដែរលោកបញ្ជាក់ថាខ្ញុំសូមបញ្ជាក់អំពីចំណុចខាងលើថាកម្ពុជានៅតែប្រកាន់ខ្ជាប់ជំហរដោះស្រាយដោយសន្តិវិធីគ្រប់តាមសេចក្តីថ្លែងការណ៍រួមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរនិងសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3នៃគណៈកម្មការ GBC ចានៅថ្ងៃ27ធ្នូនឹងយុទ្ធនាការដែលមានស្រាប់យន្តការដែលមានស្រាប់ហើយកម្ពុជាក៏សង្ឃឹមថាភាគីទាំងពីរអាចដោះស្រាយបញ្ហាដោយសន្តិវិធីនិងបញ្ជាឲ្យបានដាច់ខាតនៃការប្រើប្រាស់កម្លាំងយោធាអញ្ចឹងជាការឆ្លើយតបត្រឡប់មកវិញមានន័យថាក្រសួងការពារជាតិមិនមានការបង្កើនកម្លាំងយោធាដើម្បីរៀបផែនការបង្កសង្គ្រាមដោយភាគីថៃចោទនោះទេ បាត់នេះដោយសារតែខាងភាគីថៃទេដែលគេកំពុងតែផ្សព្វផ្សាយតាមរយៈប្រព័ន្ធព័ត៌មានថៃដែលទម្លាក់មកលើភាគីកម្ពុជាថាយើងទេតែជាអ្នកថាកម្ពុជាទេដែលជាអ្នកបង្កើននៃកម្លាំងបង្កើនយុទ្ធូបករណ៍យោធាដើម្បីត្រៀមធ្វើសង្គ្រាមនេះខាងភាគីថៃដែលគេបានចោទតែឥឡូវនេះឯកឧត្តមទាសីហាលោកបានឆ្លើយតបទៅខាងសារព័ត៌មានរបស់ថៃដែលគេបានចុះផ្សាយស្រង់យកសម្ដីរបស់កងទ័ពថៃចា៎បាទហ្នឹងហើយ។